សូមគោរពអញ្ជើញអាដាមឡុងរីតំណាងរាជរបស់គណៈបកសង្គ្រោះជាតិជាយោសមាជិកសហគមន៍ខ្មែរជាយោខ្ញុំបកណាសូមលំអរកាយក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងវត្តភ្នំសេរីសូមថ្វាយបង្គំព្រះភិក្ខុធូចកណ្ដាលវិរិយៈធម្មវរដែលមានប្រវត្តិមាននៅក្នុងវេទិកាផ្ទាល់សូមគោរពអាដាមប្រធានបេសកកម្មរដ្ឋាភិបាល23ដុល្លារកម្ពុជាឯករាជ្យសូមគោរពអស់លោកស្រីដែលជាប្រធានស្ថាប័នអស់លោកស្រីដែលអញ្ជើញមកពីអង្គការដៃគូសង្គមស៊ីវិលអស់លោកស្រីដែលអញ្ជើញមកពីច្រើនទ្វីបច្រើនតំបន់ច្រើនកន្លែងដូចដែលលោកអ៊ុប្រធីបានធ្វើការណែនាំថ្ងៃនេះខ្ញុំមានមោទនភាពដែលឃើញទឹកចិត្តខ្មែរជុំវិញពិភពលោកបានរួបរวมគ្នាបញ្ជាក់ជំហរថាយើងត្រូវតែទាមទារដណ្ដើមកម្ពុជាចេញពីដៃត្រកូលហ៊ុនដែលកំពុងតែជាប់ទម្លាក់ជាតិយើងធ្វើឲ្យយើងបាត់បង់ជំនឿបាត់បង់សាសនាបាត់បង់ទឹកដីបាត់បង់អធិបតេយ្យបូរណភាពទឹកដីជាពិសេសមានជនរងគ្រោះមានទាហានបាត់បង់ជីវិតធ្វើឲ្យខ្មែរធ្លាក់ទៅក្នុងរណ្ដៅមរណៈអញ្ញាតខ្ញុំសូមប្រកាសមូលហេតុនៃការរៀបចំធ្វើសមាជនេះឡើងសេចក្តីថ្លែងហេតុនៃសមាជសហគមន៍ជាតិស្ដីអំពីការបញ្ចប់សង្គ្រាមជាមួយប្រទេសថៃនិងទាមទារទឹកដីកម្ពុជាដែលបាត់បង់ដោយសន្តិវិធីផ្អែកតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស20ដុល្លារឆ្នាំ1991និងការស្ដារឡើងវិញនៃលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាក្នុងគោលដៅធានាសន្តិភាពយុត្តិធម៌សង្គមនិងដើម្បីដោះស្រាយបញ្ហាវិបត្តិភាពក្រីក្រនិងការរងគ្រោះដល់ប្រជាពលរដ្ឋខ្មែរជាបឋមខ្ញុំបាទក្នុងនាមជាប្រធានសហបានសន្តិសុខនិងសុវត្ថិភាពប្រជាពលរដ្ឋដោយយល់ឃើញថាមានតម្រូវការចាំបាច់ជាក់ស្ដែងក្នុងនាមរូបខ្ញុំផ្ទាល់និងក្នុងនាមបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកទើបយើងព្រួយផ្ដើមឲ្យមានគំនិតរៀបចំធ្វើសមាជនេះបងប្អូនជនរួមជាតិថ្ងៃនេះយើងបានជួបជុំគ្នាក្នុងមហាគ្រួសារជាពិភពលោកដើម្បីធ្វើដំណើររួមគ្នារកដំណោះស្រាយរួមគ្នានិងប្រយុទ្ធដើម្បីស្ដារគោលដៅរួមគ្នាគឺមាតុភូមិដ៏កំសត់របស់យើងក្នុងនាមយើងជាប្រជាពលរដ្ឋដែលធ្លាប់មានអរិយៈដ៏ឧត្តមប្រទេសស្ដុកស្ដម្ភធំទូលំទូលាយថ្កាត់ការមានកច្ឆានភាពខ្ពង់ខ្ពស់ភ្លឺចិញ្ចាំងចិញ្ចាយដោយពេញពន្ធរាយត្រូវបានធ្លាក់ខ្លួនដល់សារធុស្ទើរតែបាត់បង់ប្រទេសក្នុងអំឡុងសតវត្សចុងក្រោយនេះជាពិសេសក្នុងពេលដ៏ថ្មីនេះកម្ពុជាបានឆ្លងកាត់ទុក្ខសោកវិនាសមន្តរាយហានិភ័យខ្ពស់ធ្វើឲ្យមានការសោកស្ដាយនិងបាត់បង់កេរ្តិ៍ឈ្មោះដោយសារតែប្រកូលដឹកនាំរបស់ហ៊ុនសែនធ្វើឲ្យប្រទេសកម្ពុជាក្លាយទៅជាជំរំអក្រិតជនឆបោកអនឡាញជួញដូរឃុំឃាំងធ្វើរនកម្មបើកបរល្បែងស៊ីសធ្វើមានការជួញដូរគ្រឿងញៀនការហូរចូលនៃជនអន្តរប្រវេសន៍ខុសច្បាប់ការផ្ដោតសេចក្ដីដល់អក្រិតជននិងការបំផ្ទុះបំពងធ្វើឲ្យស្លាប់ខ្មែរនៅតាមព្រំដែនកម្ពុជាថៃដែលយើងបានដឹងហើយថានេះគឺជាការកើតឡើងរវាងត្រកូលហ៊ុនដែលបានរៀបចំធ្វើឲ្យមានព្រឹត្តិការណ៍នេះដើម្បីបិទបាំងបង្កលក្ខណៈធ្វើឲ្យប្រទេសជាតិរងគ្រោះដោយសារតែសង្គ្រាមដណ្ដើមផលប្រយោជន៍អង្គសមាជទាំងមូលជាទីគោរពដោយបានដឹងនិងយល់ឃើញថាក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានបន្សល់ឡើងនៅការបោះឆ្នោតរៀបចំឡើងដោយអង្គការសភាធម្មនុញ្ញនិងរដ្ឋសភាបានបន្សល់ឡើងរាជរដ្ឋាភិបាលស្ថាប័នមន្ទីរអង្គភាព
ជាបន្តប៉ុន្តែជាង35កន្លងទៅនេះរាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបព្វជិជនមិនដែលបានរៀបចំធ្វើពិធីសមាជឲ្យប្រជារាស្ត្រជ្រាបអំពីភារកិច្ចដែលជាប្រយោជន៍ជាតិនិងបើកឱកាសឲ្យប្រជាពលរដ្ឋលើកអំពីបញ្ហាសំណូមពរជូនពលរដ្ឋនិងជាដំណោះស្រាយសោះឡើយវាជាការមិនគោរពរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ប្រទេសដោយបានដឹងនិងមើលឃើញថាធនធានធម្មជាតិដែលជាគេដំណើរបុព្វបុរសដូនតាកំពុងធ្លាក់ត្រូវបានជន់ឈ្លីនិងបំផ្លិចបំផ្លាញលក់ទន្ទ្រានកាត់កាប់ដើម្បីផលប្រយោជន៍មនុស្សមួយក្រុមតូចនំទន្លេព្រៃបឹងបួរ៉ែធនធានធម្មជាតិផ្សេងត្រូវបានបំផ្លាញដោយឈ្មួញលំមុខអំណាចដែលមានចាត់ចែងដោយក្រុមគ្រួសារទទួលហ៊ុនខណៈប្រជាពលរដ្ឋជាម្ចាស់ប្រទេសត្រូវរស់ក្នុងភាពវេទនាភាពក្រីក្រនិងភាពអស់សង្ឃឹមដោយបានដឹងយល់ឃើញថាប្រទេសកម្ពុជាកំពុងខ្លាយជាកន្លែងនៃការភ័យខ្លាចទុក្ខសោកភាពក្រីក្រនិងអយុត្តិធម៌ប្រជាពលរដ្ឋរស់នៅពោពេញទៅដោយទុក្ខវេទនាជាមួយទឹកភ្នែកឈាមសម្រែកស្រែកយំភាពប្រងនៅអំពើអយុត្តិធម៌មានជនភាសាសម្លេងអស់សង្ឃឹមរបស់អ្នកក្រការឈឺចាប់ការស្រែកនឹងធ្វើឲ្យនឹងបង្ខំឲ្យយើងស្ងៀមស្ងាត់បានប្រែคล้ายទៅជាសម្លេងលន់រំពងពីពេញប្រតិពីព្រឹត្តិការណ៍នេះវាជាលទ្ធផលនៃប្រព័ន្ធនយោបាយផ្ដាច់ការដែលកាន់កាប់អំណាចជាសិទ្ធិផ្ដាច់មុខនិងជារបស់ផ្ទាល់ខ្លួនរបស់ក្រុមគ្រួសារហ៊ុននឹងណាហ៊ុនសែនដោយបានដឹងនិងយល់ឃើញថាសិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋត្រូវបានរំលោភបំពានដោយមានដឹកនាំដោយអាជ្ញាធរសាធារណៈនិងតុលាការប្រជាពលរដ្ឋត្រូវបានបំបិទមាត់បំបិទសម្លេងបំបិទសកម្មភាពបំបិទការគិតនិយាយការពិតត្រូវបានគេចាត់ទុកជាសត្រូវអ្នកតស៊ូដើម្បីយុត្តិធម៌ត្រូវបានចាប់ខ្លួនអ្នកឆ្លាញ់ប្រជាធិបតេយ្យនិងស្នេហាជាតិត្រូវបានបង្ខំឲ្យចាក់ចេញពីប្រទេសតុលាការដែលជាស្ថាប័នការពារយុត្តិធម៌ត្រូវបានប្រជារាស្ត្រខ្មែរសន្ទុះតុលាការដែលជាស្ថាប័នយុត្តិធម៌ជូនប្រជារាស្ត្រខ្មែរត្រូវបានបំលែងជាឧបករណ៍នយោបាយច្បាប់ការពារប្រជាពលរដ្ឋត្រូវបានប្រើប្រាស់សម្រាប់គម្រាមកំហែងបំផ្លាញអ្នកស្នេហាជាតិនិងអ្នកប្រឆាំងការកាន់កាប់អំណាចយូរអង្វែងការប្រគល់អំណាចតពូជបានបំផ្លាញគ្រឹះប្រជាធិបតេយ្យសេរីភាពពហុបករបស់ប្រទេសកម្ពុជាមិនមែនជារបស់ប្រជាធិបតេយ្យសេរីពហុបកទៀតទេរដ្ឋធម្មនុញ្ញកម្ពុជារបស់ប្រទេសកម្ពុជាត្រូវបានធ្វើវិសោធនកម្មខ្ទេចខ្ទីតាមទំនើបចិត្តរបស់មេដឹកនាំលំមុខអំណាចដោយបានដឹងនិងមើលឃើញថាពលរដ្ឋខ្មែរគ្រប់រូបកំពុងរងទុក្ខវេទនាភាពក្រីក្រឥតការងារធ្វើកសិផលផលិតផលគ្មានទីផ្សារតម្លៃថោកកសិករខ្លះបាត់បង់ដីធ្លីផ្ទះសម្បែងស្រែចម្ការដោយសារសង្គ្រាមនិងវិបត្តិបំណុលធនាគារត្រូវបានរំអូសកម្មកររោងចក្រត្រូវបានគេកេងកម្លាំងពលកម្មរំលោភសិទ្ធិការងារប្រាក់ឈ្នួលនិងលក្ខខណ្ឌការងារអមនុស្សធម៌និងមានហានិភ័យខ្ពស់ដោយបានដឹងនិងយល់ឃើញថាការបោះឆ្នោតមិនត្រឹមត្រូវនិងគ្មានយុត្តិធម៌ការរំលាយគណៈបកប្រឆាំងការរំលាយបណ្ដាញសារព័ត៌មានអង្គការសិទ្ធិមនុស្សអង្គការសង្គមស៊ីវិលឯករាជ្យនិងការបំផ្លាញសម្លេងពលរដ្ឋបានធ្វើឲ្យប្រទេសកម្ពុជាទាំងមូលធ្លាក់ក្នុងរបបផ្ដាច់ការរំលោភសិទ្ធិមនុស្សតែប្រជាពលរដ្ឋខ្មែរមួយនគរមិនអាចទទួលយកបាននឹងបានទទួលការកោតទោសពីឆាកអន្តរជាតិជាពិសេសសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបនេះជាវិបត្តិដែលមិនមែនជាបញ្ហារបស់បុគ្គលណាក្រុមណាឬបកណាទេគឺជាបញ្ហាជាតិរបស់យើងទាំងអស់គ្នាដោយបានដឹងនិងយល់ឃើញថាបច្ចុប្បន្នកម្ពុជាកំពុងប្រឈមទៅនឹងការរំលោភបំពានបូរណភាពទឹកដីនិងការឈ្លានពានគ្រប់រូបភាពដែលធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យជាតិយ៉ាងធ្ងន់ធ្ងរព្រំដែនគោកព្រំដែនទឹកព្រំដែនចោលថៃ
cho Việt Nam rồi ban rút lục công viên kỳ bị xét sập kia trong đàn khai thiếm Campuchia tới bắt bóng tức đâyประมาณchỉ sai sắpประมวยกีตาแต่การรับพิจารณาพวกกูพอไปจับจอดรุ่นระบอบกรมรูซานกับโคนนั่งอกระตุ้นจนแต่มีอำนาจขนมยุทธการจีมันไตรยุทธการระบอบคณะพิจารณาระบอบคณะพิจารณาเพียบอักษรพับเพียบระบอบมีดัดนวมปักกันอำนาจรัฐหมกประเทศเรายุทธการกรุบกรอบจิตที่กรุบสกัดเอาลูกลูกใส่บอกโอนจนลูกเชียนจิตที่สลายกรอบสถานเพียบดองงงเงินบัดบองเต็มเลยเพียบใจกรออายุทอระบางไฟโดยเฉพาะบางไฟขังนี้ดิเติมยืนขยับเป็นอักดีจุ่มรุ่งจัดนักบัตรตาตรงนั้นต่อยของการเรียกว่าเทพิบาลการชี้ไอทีของไทยไปตัวละหนึ่งเรียบจังสมาชิกนิรันดร์ลาใบมวยเรียบแสดงการเป็นเงินตุกขวิตนีระบอบปลอดขมายปีเพื่อเชื่อมันจักสำเร็จตำนานปลอดขมายแต่เคยบางกีบัดซึหนึ่งบัดหนวดใบรวบรวมวิเพียเวดำไรเลือวิบัติจิตระบาดยืนจากออกนี้บุญรวมคดีจิตยุทธศาสตร์โรควิธีสายนังสังครุจิตยืนปีหันเทนจีบัตรปรามก่อสร้างสักเล็กสักคำนังสามัคคีไอ้กระเพียบเชื่อจืดจนนักจักรตามในการสตาร์ตัดในยืนหลังวิ่งสมัยเช่นนี้มีระเบียบเรียกปีโดยจุดเรียบจูงขังกรองที่มวยการไปจอมสังเกตจีมวยไทยเฉลี่ยเปลี่ยนโดยสเปียนไฟถนนหนึ่งเทียบเทียบจากในกัมพูชีได้บางตองประกอบซองกัมพูชีวิ่งโดยสันเดพิธีไอตามกัดโปรเปียนสัมผัสที่กรุงปารีที่นั่นความประกอบการสมุนชื่อโยรัฐบาลไอคลิปประเภทเป็นตัวชื่อโยองสมัยสมัครกลุ่มตุ่มเชี่ยวพระขมายปีการสตาร์ลาวิงเนื้อที่พิจิตรประเทศทั้งไทยหนึ่งการกรมสถิตมนุษย์ในกัมพูชีนอกจากที่นี้จะได้ทอสังคมหนึ่งช่วยดาวสลายมีพระรองครูหนึ่งเพียงไกลกรอจุ่มประเทศบอลขมายทุกเติมสมาชิกแค่นี้คือจะส่งเรื่องเป็นน้องชิดดำนางออยสำเร็จปัดเชื่อสิ่งใดปัดประกอบแต่การใจปีฉันเนี่ยขมายตู้แดงปีพบโลกมองปีจารชีวิตหนึ่งครั้งประเทศประเทศเราขนมกลางประเทศเชื่อสักใดสบัดรวมเคลียร์ทางประเทศขมายสมดุลประเทศว่าขมายขนมกลางประเทศมันจอบใจจะพวกอำเภออายุติธรนั้นระบบพัฒการจิตอัดขาดยิ่งโย่เชื่อว่าขมายดาวอาคอนบัดขาดยืนประเทศรวมได้เคลียร์รวมปัจจุบันการปีจิตสังคมจิตเชื่อบันตอนเชื่อรัฐบาลไอ้เคลียร์แบบไม่ได้ก็เชื่อว่าประเทศNice to meet you. Action so much. ชื่อโยสมาชิกสากลมาอันดับที่ชื่อโยสมาชิกดับเบิลเสรีเพียบอัตราปฏิเพียบนักประชาธิปไตยในกัมพูชีชื่อโยกัมพูชีอมตะส่งออกคนส่งออกบาสูงไทยนอกุนไออมลองรีแต่บางลางเราทุกวันไทยโดยเชียร์ให้การปีผู้ลงจอย